បាទជម្រាបសួរបងប្អូនថ្ងៃនេះយើងមកកាន់ទីតាំងនៅក្រុងស្វាយរៀងយើងបាទក្រុងស្វាយរៀងយើងឥឡូវមើលបាទអភិវឌ្ឍច្រើនណាស់មានកន្លែងលក់ដូរសម្រាប់ភ្ញៀវទេសចរដែលមកលេងខេត្តណាហើយបងប្អូននៅក្នុងខេត្តយើងគាត់មកងាកឡើងគាត់មកមាត់ទន្លេហ្នឹងគាត់មានតូបហ្នឹងគាត់ចូលលេងតូបហ្នឹងហ្មងសម្រាប់ចូលពិសាភោជនាហារពេលល្ងាចហើយមើលទឹកទន្លេបាទស្វាយរៀងយើងបច្ចុប្បន្ននេះ រីកចម្រើនស្ទើរតែគ្រប់វិស័យបាទចំពោះនៅខេត្តស្វាយរៀងណាមានរោងចក្រមានសហគ្រាសអញ្ចឹងណាតែនៅក្នុងក្រុងនេះគឺភាគច្រើនសម្បូរប្រជាជនកប្រជាជនអាជីវករយើងណាលក់ដូរតាមមាត់ទន្លេ មានសួនកំសាន្តមានមាត់ទន្លេនេះដល់កន្លែងនេះគឺដល់កន្លែងអឺអឺសន្តាគារដែលទើបបើកថ្មីណាស្វាយរៀងមាន2សន្តាគារតែយើងទើបតែបើកថ្មីបាទហើយអយើងធ្វើដំណើរទៅមុខទៀតនេះមាននេះជនជាតិចិនអីមកស្នាក់នៅធម្មតាបាទបងប្អូនកន្លែងស្វាយរៀងយើងសបោដោយសារពេលព្រឹកចឹងគឺអត់សូវមានអ្នកធ្វើដំណើរទេបងប្អូនតែតើតែពេលល្ងាចពេលល្ងាចបានរឹសច្រើនបាទបងប្អូនតែពេលនេះខ្ញុំថតពេលព្រឹកតែខ្ញុំចេញធ្វើដំណើរអញ្ចឹងណាហើយស្វាយរៀងយើងនេះដល់កន្លែងនេះហើយគឺកន្លែងខាងបងខាងបងកន្លែងហ្នឹងតែចង់បញ្ជាក់តិចថាស្វាយរៀងនៅអាខាងជើងមួយទៀតគេអត់ទាន់ធ្វើហើយទេតែធ្វើហើយមានបងប្អូនវិជាអាជីវកម្មទាំងអស់ទៅលក់ដូរដល់នោះដែរហើយស្វាយរៀងមានប្រគំតន្ត្រី3ខែមានម្ដងអញ្ចឹងនៅដាក់ឆាកតាំងពិព័រណ៍សម្រាប់ឲ្យអ្នកអត់ដើរលេងហ្នឹងគាត់ចូលទស្សនាហើយនេះ admin ចូលថតនៅទន្លេបាទនេះទឹកទន្លេហើយថតដើមឈើដែលខាងរដ្ឋបាលខេត្តស្វាយរៀងយើងដាំហើយមើលទេសភាពបងប្អូនអើយស្អាតណាស់ស្អាតណាស់ស្វាយរៀងមិនមែនមិនមែនចេះតែថាទេបងប្អូនមើលមើលជាស្រែងបាទអភិវឌ្ឍស្ទើរតែគ្រប់វិស័យបាទស្វាយរៀងនៅក្នុងក្រុងស្វាយរៀងបាទមើលនេះមកនោះយើងថតពីខាងបងទៅយើងមានឃើញសន្តាគារ2សន្តាគារហ្នឹងទើបតែបើកថ្មីសង្ឃឹមថាមានទៀតបងប្អូនសន្តាគារចេះតែលូតលាស់ទៀតណានៅស្វាយរៀងហើយចំពោះទំនប់នោះគឺស្ពានបាទស្ពានទៅហើយយើងហ្នឹងអឺនៅក្នុងបទចម្រៀងមួយមានចំណងជើងថាស្វាយរៀងឌូងចិត្តហ្នឹងអឺមានពាក្យថាស្ពានទៅហៅដែរអញ្ចឹងហើយនេះខ្ញុំថតច្រាំងមកមើលពីនេះទៅគឺស្អាតមែនតើបាទបងប្អូនដែលមានលទ្ធភាពគ្រប់គ្រាន់នេះអាចមកលេងខេត្តស្វាយរៀងបានស្វាយរៀងមានទីក្រុងស្អាតស្អាតណាស់បាទមានកន្លែងដើរលេងច្រើនណាស់ហើយមានព្រៃប្រសាក់មាននិយាយរួមមានច្រើនបាទយើងខ្ញុំរៀបរាប់អស់ដែរ admin ហើយអឺត្រង់កន្លែងនេះយើងយើងងាកឡើងយើងដែរហាត់ប្រានទៅបងប្អូនហាត់ប្រានទៅហើយអឺគេមកច្រើនណាស់ងាកឡើងហើយនេះ admin ចេញទៅដំណើរតទៀតហើយតទៅបន្ទាប់ទៀតនេះនេះតាមផ្លូវនេះគឺដបងបាទទេសភាពគឺនិយាយពីថាតាមដងផ្លូវនេះសាលារៀនហសវណ្ណភូមិដែលគេទៅតែបង្កើតថ្មីនៅស្វាយរៀងមាន2សាខាមានហសវណ្ណភូមិមាន2សាខាសម្រាប់ទៅបង្កើតថ្មីនេះ admin ថតជាប់ខ្យល់ admin កាន់ផងថតផងណាបងប្អូនហើយបាទគ្រប់ត្រចំពោះ admin សូមជួយ subscribe YouTube អ្នកមួយផងបាទបងប្អូននេះថតទេសភាពបងប្អូនលក់ដូរតាមដងផ្លូវមើលទៅគឺស្អាតណាស់ស្អាតមែនតើហើយបងប្អូនមើលទៅនេះប្រជាជននៅស្វាយរៀងប្រកបមុខរបរហើយផ្ទះមួយមួយសុទ្ធតែមានជីវជាតិមានជីវភាពធូរធារបាទហើយបើសិនជាគាំទ្រ admin នឹងចុះថតវីដេអូតាមភូមិស្រុកដែលគេរស់នៅអញ្ចឹងណាតែបើមានជួយគ្រប់គ្រង admin បន្តទៀតដើម្បីធ្វើសកម្មភាពហ្នឹងបងប្អូនព្រោះថា admin អត់សូវមានថវិកាទេអញ្ចឹងជួយ subscribe អ្នកមួយផងដើម្បីឲ្យ YouTube បើក monetize អញ្ចឹងព្រោះថាឥឡូវទៅបានតែម៉ាននេះហ្នឹង subscribe ហើយចំពោះនេះកន្លែងនេះរោងកុនស្វាយរៀងយើងនេះនេះគេរៀបចំតាំងពិព័រណ៍ទៀតហើយប្រហែលជាស្អែកហ្នឹងមានតាំងពិព័រណ៍រៀបចំមកតាំងពិព័រណ៍នៅស្វាយរៀងទៀតហើយព្រោះថាតាំងពិព័រណ៍ជាទូទៅតាំងពិព័រណ៍មុនថ្ងៃបើកលុយហើយបញ្ចប់វិញនៅថ្ងៃបន្ទាប់ពីថ្ងៃបើកលុយរោងចក្របើកលុយហើយហើយកន្លែងនេះបាទកន្លែងនេះទេសភាពកាន់តែស្អាតបងប្អូននេះស្វាយរៀងយើងបាទមើលទេសភាពទៅគឺថាអែមហ្មងឲ្យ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 10លើ10ហ្មងណាបងប្អូន ហើយបងប្អូនពេញចិត្តវីដេអូ admin សូមជួយ subscribe channel ម្នាក់មួយផងហើយ admin នឹងចេញវីដេអូវែងបន្តទៀតតែដោយសារនៅក្រុងស្វាយរៀងយើងយើងថតសកម្មភាពទ្រុសទ្រុសមាននៅក្នុងផ្សារស្វាយរៀងអីដែរបងប្អូនអាជីវករយើងលក់ដូរតែ admin មិនទាន់បានទៅថតអញ្ចឹងបើសិនជាគ្រប់ត្រូលសូមជួយ subscribe channel admin ម្នាក់មួយផងបាទសូមអរគុណបាទសូមជម្រាបលា។